ដំណឹងល្អផ្លូវល្បឿនលឿនពីភ្នំពេញបាត់ដំបងប៉ោយប៉ែតកំពុងស្ថិតក្នុងការសិក្សាឯកឧត្តមទេសរដ្ឋមន្ត្រីស៊ុនយិនថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនថ្មីៗនេះបានលើកឡើងថាបច្ចុប្បន្នមានក្រុមហ៊ុនឯកជនមួយកំពុងធ្វើការសិក្សាគម្រោងសាងសង់ផ្លូវល្បឿនលឿនថ្មីមួយខ្សែទៀតដែលតភ្ជាប់រាជធានីភ្នំពេញទៅខេត្តបាត់ដំបងនិងក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យទូបីតំបន់នេះមានផ្លូវជាតិលេខ5ដែលជាផ្លូវធំ4កន្លងសាងសង់ទៅហើយរួចក៏ដោយនៅក្នុងកិច្ចសម្ភាសន៍ស្ដីពីការចោះត្រួតពិនិត្យផ្លូវក្រវ៉ាត់ក្រុងទី3និងគម្រោងផ្សេងៗទៀតក្នុងវិស័យសាធារណការនៅខេត្តជួនកាលពីថ្ងៃទី28ខែកុម្ភៈឆ្នាំ2023ឯកឧត្តមទេសរដ្ឋមន្ត្រីបានបញ្ជាក់ថាត្បិតពីភ្នំពេញទៅបាត់ដំបងនិងក្រុងប៉ោយប៉ែតមានផ្លូវជាតិលេខ5ដែលជាផ្លូវ4កន្លងក៏ពិតមែនក៏ប៉ុន្តែដោយសារមើលឃើញថាផ្លូវនេះមានសត្វគោឆ្លងកាត់ច្រើនដែលពិបាកធ្វើដំណើរលឿននិងមានភាពយឺតយ៉ាវទើបក្រុមហ៊ុនសម្រាប់ស្នើសុំក្រសួងសិក្សាសាងសង់ផ្លូវល្បឿនលឿនថ្មីនេះតែម្ដងទៅថ្លែងនៅក្នុងកិច្ចសម្ភាសន៍ខាងលើអាយដាមទេសរដ្ឋមន្ត្រីស៊ុនចិនថុលបានមានប្រសាសន៍យ៉ាងដូចនេះថាសូមជម្រាបថាទោះយើងធ្វើផ្លូវជាតិលេខ5ពង្រីកពី2កន្លងទៅ4កន្លងក៏ក្រុមហ៊ុនឯកជនមួយបានស្នើសុំធ្វើផ្លូវល្បឿនលឿនជាប្រភេទ BOT ពីភ្នំពេញទៅបាត់ដំបងនិងប៉ោយប៉ែតក៏យល់ឃើញថាផ្លូវជាតិលេខ5មាន4កន្លងមែនក៏ប៉ុន្តែមានសត្វគោឆ្លងកាត់វាគ្រោះថ្នាក់ខ្លាំងណាស់ធ្វើឲ្យយឺតយ៉ាវក្នុងការធ្វើដំណើរក៏ស្នើសុំធ្វើផ្លូវល្បឿនលឿនពីភ្នំពេញទៅប៉ោយប៉ែតតែម្ដងអាយដាមបន្តថាយើងបានអនុញ្ញាតឲ្យក្រុមហ៊ុននឹងសិក្សាយើងអត់មានបញ្ហាអីទេឲ្យតែគាត់បានដាក់ទុននៅកម្ពុជាយើងគាត់ធ្វើចុះសរុបមកផ្លូវល្បឿនលឿនពីភ្នំពេញទៅបាត់ដំបងភ្ជាប់ទៅដល់ក្រុងប៉ោយប៉ែតនេះគឺជាគម្រោងផ្លូវល្បឿនលឿនទី4ហើយនៅកម្ពុជាបន្ទាប់ពីផ្លូវល្បឿនលឿនទី1ភ្នំពេញទៅខេត្តព្រះសីហនុទើបបើកដំណើរការកាលពីចុងឆ្នាំ2022គម្រោងផ្លូវល្បឿនលឿនទី2ពីភ្នំពេញទៅក្រុងបាវិតដែលនឹងបើកការដ្ឋានសាងសង់នៅពាក់កណ្តាលឆ្នាំ2023នេះនិងគម្រោងផ្លូវល្បឿនលឿនទី3ភ្នំពេញទៅខេត្តសៀមរាបដែលបញ្ចប់ការសិក្សានៅក្នុងខែកញ្ញាឆ្នាំនេះបាទនេះគឺជាគម្រោងផ្លូវល្បឿនលឿនទី4ហើយនៅក្នុងប្រទេសកម្ពុជាដែលមានក្រុមហ៊ុនមួយកំពុងតែសិក្សាលទ្ធភាពក្នុងការសាងសង់ផ្លូវល្បឿនលឿនទី4នេះពីភ្នំពេញទៅបាត់ដំបងពីបាត់ដំបងទៅប៉ោយប៉ែត